មីស៊ូមកបងនេះគឺជាហាងឆេងមាសនៅថ្ងៃទី26ខែឧសភាឆ្នាំ2026មាសធ្លាក់ចុះមកបន្តិចគឺ$553នៅក្នុងមួយជីតម្លៃមាសបានហក់ឡើងនៅដើមសប្តាហ៍បន្តិចបន្ទាប់ពីបទជប់បាញ់រវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ត្រូវបានគេមើលថាមានផលវិជ្ជមានច្រើនតែសម្រាប់ជាទស្សនៈខ្ញុំយល់ឃើញថាវានៅស្ថិតនៅក្នុងភាពប្រាំរៃច្រើនជាងខណៈដែលសហរដ្ឋអាមេរិករួមជាមួយនឹងអ៊ីស្រាអែលមានគោលដៅផ្សេងគ្នានៅក្នុងពេលបច្ចុប្បន្ននេះមានភាពស្មុគស្មាញកាន់តែច្រើនកំពុងតែកើតឡើងរវាងសកម្មភាពទាំងឡាយរបស់សហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ថ្ងៃនេះយើងនឹងនិយាយអំពីសកម្មភាពដែលវាកើតឡើងពីម្សិលមិញសរុបរួមឲ្យបងប្អូនដែលអាចមើលឃើញអំពីវឌ្ឍនភាពនិងការប្រែប្រួលរបស់វាបន្ថែមពីនឹងយើងងាកទៅប្រទេសរុស្ស៊ីបន្តិចរុស្ស៊ីដែលមានមាសច្រើនជាងគេបច្ចុប្បន្ននេះមាសបានបាត់បង់រហូតដល់ទៅ27តោននៅក្នុងរយៈពេល4ខែចេញពីទុនបំរុងរបស់ខ្លួនតើការបាត់បង់មាសរបស់ប្រទេសរុស្ស៊ីគឺជាសញ្ញានៃការបង្ហាញអំពីការធ្លាក់ចុះឬក៏ជាសញ្ញានៃដែលផ្ដោតផលអវិជ្ជមានរបស់តម្លៃមាសឬក៏បែបណាដែលយើងនឹងនិយាយអំពីរឿងដូចគ្នាផងដែរបន្ទាប់ពីយើងហៅអំពីតម្លៃមាសប្រចាំថ្ងៃសម្រាប់ទិន្នន័យសេដ្ឋកិច្ចប្រចាំអាទិត្យនៅក្នុងសប្តាហ៍នេះនៅក្នុងថ្ងៃអង្គារមានទិន្នន័យសំខាន់មួយដែរគឺតេតិនជាមួយនឹងទំនុកចិត្តអ្នកប្រើប្រាស់ហើយនៅថ្ងៃពុធមិនមានអ្វីទេសម្រាប់ថ្ងៃពហុមានតេតិនជាមួយនឹងរបាយការណ៍ស្នើសុំអត្ថប្រយោជន៍តេតិនជាមួយនឹងភាពធន់នៃការបញ្ជាទិញឬក៏សហគ្រាសរបស់សហរដ្ឋអាមេរិកហើយនៅក្នុងថ្ងៃសុក្រមានព័ត៌មានសំខាន់ច្រើនដែរតេតិនជាមួយនឹង GDP របស់សហរដ្ឋអាមេរិកដែលនឹងយកមកត្រួតពិនិត្យឬក៏ផ្ទៀងផ្ទាត់មកវិញសម្រាប់ GDP នៅក្នុងផ្ទៃមាសទី1រួមទាំងប្រាក់ចំណូលរបស់ពលរដ្ឋសហរដ្ឋអាមេរិកការចំណាយនិងរបាយការណ៍ដែលសំខាន់បំផុតគឺ PCE គឺជាអតិផរណាដែលត្រូវបានវាស់ស្ទង់ហើយត្រូវបានធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកយកទៅប្រើប្រាស់តើទិន្នន័យ PCE របស់សហរដ្ឋអាមេរិកនៅតែបន្តកើនឡើងដែលធ្វើឲ្យធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងដំឡើងអត្រាការប្រាក់ឬក៏យ៉ាងណាមុនទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងយើងមកស្ដាប់តម្លៃមាសរបស់យើងបន្តិចសិនសម្រាប់តម្លៃមាសនៅថ្ងៃនេះមាសស្ថិតនៅក្នុងតម្លៃ$553នៅក្នុងមួយជីបើគិតជាតម្លឹងមាសស្ថិតនៅក្នុងតម្លៃ$5,530.73សេននៅក្នុងមួយតម្លឹង$5,530.73នៅក្នុងមួយតម្លឹងអោនគឺ$4,551នៅក្នុងមួយអោន$4,551នៅក្នុងមួយអោនក្រាមគឺ$146.32សេននៅក្នុងមួយក្រាម$146.32សេននៅក្នុងមួយក្រាមគីឡូគឺ$146,320.29សេននៅក្នុង1គីឡូ$146,320.29សេននៅក្នុង1គីឡូតែទៅជាមួយនឹងការព្យាករណ៍មាននៅក្នុងសប្តាហ៍នេះយើងឃើញអ្នកវិភាគនៅក្នុង Wall Street គេឲ្យតម្លៃទៅលើការធ្លាក់ចុះនិងតែទៅជាមួយនឹងក្នុង Sideways សម្រាប់ខ្ញុំដូចគ្នាដែរគឺតែនៅក្នុង Sideways នឹងការធ្លាក់ចុះដោយសារតែគោលនយោបាយរបស់សហរដ្ឋអាមេរិកដូចនេះសម្រាប់អ្នកដែលគាត់ចង់សន្សំមាសឬក៏ទិញមាសមិនបាច់បញ្ញាប់ពេកទេដោយតែខ្ញុំជំរាបជូនណាមាសមិនទាន់មានលទ្ធភាពក្នុងការឡើងរហូតដល់ទៅ$4,700ឬក៏ទៅបំផាយ$4,800ទៅឈរនៅក្នុងតម្លៃ$5,000នៅក្នុងមួយអោននៅឡើយទេពីព្រោះមាសស្ថិតនៅក្នុងសម្ពាធស្ថិតនៅក្នុងគោលនយោបាយខ្សោយហើយស្ថិតនៅក្នុងអំណាចនៃប្រាក់ដុល្លារដែលប្រាក់ដុល្លារកំពុងតែខ្លាយទៅជាតម្រូវការសំខាន់បន្ទាប់ពីធម្មពលរបស់ពិភពលោករងការរាំងស្ទះយើងចូលដល់តម្លៃ support និង resistance តិចសម្រាប់មាសនៅថ្ងៃនេះប៉ះនៅក្នុងតម្លៃទាបរបស់វាគឺ$4,530វានឹងបន្តទៅតម្លៃ$4,500នៅក្នុងអោនឬក៏បន្តទៅ$4,470នៅក្នុងអោនតម្លៃទាបដែលបងប្អូនអាចទិញបានគឺ$4,420ប៉ុន្តែនៅក្នុងតម្លៃនេះប្រសិនមកវាប៉ះមែនណាវាអាចនឹងទៅដល់តម្លៃទាបបំផុតរបស់វាគឺ$4,350នៅក្នុងមួយអោនប៉ុន្តែជឿជាក់ទៅមាសនៅតែវល់នៅក្នុងតម្លៃ$4,400រហូតដល់$4,700តែជាមួយនឹងតម្លៃមាសនៅក្នុងកម្រិតខ្ពស់បើសិនបើមាសប៉ះនៅក្នុងតម្លៃ$4,570នៅក្នុងមួយអោនមាសនឹងបន្តទៅតម្លៃ$4,600នៅក្នុងមួយអោន$4,650និង$4,700មុននឹងឆ្ពោះទៅតម្លៃ$4,800ជាតម្លៃដែលមិនអាចទៅដល់ទេនៅក្នុងពេលបច្ចុប្បន្ននេះតែម្ដងយើងចូលទៅដល់ព័ត៌មានយើងវិញតែទៅជាមួយនឹងព័ត៌មានសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នៅក្នុងរយៈពេលថ្មីហាក់បីដូចជាមានការភាពស្មុគស្មាញនិងមានការភ័ន្តច្រឡំគ្នាសម្រាប់អ៊ីរ៉ង់ក៏បានប្រកាសថាគេមិនដកថយទេជាពិសេសទៅលើកិច្ចព្រមព្រៀងណាមួយដែលមិនមានភាពច្បាស់លាស់ឬក៏បង្ហាញពីកម្រិតការដាក់ទណ្ឌកម្មនិងការលើកលែងទណ្ឌកម្មពីសហរដ្ឋអាមេរិកសម្រាប់អ៊ីរ៉ង់គេនិយាយថាសហរដ្ឋអាមេរិកមិនបានបញ្ចប់ការចរចាទាំងស្រុងទេហើយសម្រាប់សហរដ្ឋអាមេរិកគេបាននិយាយថាគេបានប្រាប់ឬក៏កិច្ចចរចានេះនៅសល់តែរឿងរ៉ាវតែបន្តិចតែប៉ុណ្ណឹងអញ្ចឹងពីរហ្នឹងនិយាយខុសគ្នាណាការនិយាយខុសគ្នាមិនសូវធ្ងន់ប្រហែលទេប៉ុន្តែការវេបហាកំពុងតែកើតឡើងនៅក្នុងពេលនៅក្នុងកំឡុងបត់ជប់បាញ់ឥឡូវយើងនិយាយអំពីរឿងថ្មីតែម្ដងថ្មីបំផុតគឺលោក Donald Trump ក៏បង្ហោះនៅក្នុង Truth Social គាត់
តែតើជាមួយនឹងបំណងរបស់គាត់ចង់ឲ្យមានទីភ្នាក់ងារឃ្លាំមើលទៅលើធម្មពលនុយក្លេអ៊ែរចូលទៅកំទេចចោលសារធាតុអុយរ៉ាញ៉ូមរបស់អារ៉ង់នៅក្នុងប្រទេសអារ៉ង់តែម្ដងដើម្បីទៅឃ្លាំមើលកិច្ចការងាររបស់អារ៉ង់ទាំងអស់នេះគឺជារឿងមួយតែពិបាកសម្រាប់អារ៉ង់មកឲ្យទៅបំរួចអញ្ចឹងអាបាត់ជុកបាញ់ដល់បងប្អូនឃើញហ្នឹងវានឹងកំពុងតែខ្លាយទៅជារឿងថ្មីហើយថ្មីដែលទៅមិនរួចពីព្រោះ Iron គេនឹងមិនអនុញ្ញាតឲ្យមានអង្គការឃ្លាំមើលណាមួយចូលទៅក្នុងប្រទេសរបស់គេទេរឿងទី2គឺតើទៅជាមួយនឹងការប៉ះទង្គិចតែម្ដងតែសហរដ្ឋអាមេរិកខ្លួនឯងនឹងបានបើកការវាយប្រហារទៅលើទូកនៅទីតាំងគ្រាប់មីស៊ីលរបស់ Iron ហើយរាប់ទុកថាជាការការពារខ្លួនតែនេះអ្វីដែលយើងកំពុងឃើញការប៉ះទង្គិចនៅតែមានទេហើយអ្វីដែលពិសេសនោះគឺលោក Netanyahu បានប្រកាសថាធ្វើយ៉ាងណាដើម្បីលុបបំបាត់ក្រុមអូទៀម Hezbollah ចេញពីប្រទេសលីបង់ហើយប្រទេសលីបង់មិនមែនត្រឹមតែក្រុមអូទៀម Hezbollah ដែលគាំពារដោយអ៊ីរ៉ង់ទេក៏ជាផលប្រយោជន៍របស់អ៊ីស្រាអែលដែរទៅលើឧស្ម័នធម្មជាតិយ៉ាងធំសម្បើមនៅសមុទ្រមេឌីទែរ៉ាណេអញ្ចឹងអ៊ីស្រាអែលបានវាយកំទេចទីតាំងរបស់ Hezbollah ហ្នឹងរហូតដល់ទៅ70ឯណោះអញ្ចឹងគ្រាន់តែមួយយប់ណាគ្រាន់តែមួយយប់មានរឿងច្រើនមែនទែនអញ្ចឹងសម្រាប់តើតើជាមួយនឹងវិស័យធម្មពលតម្លៃសាំងដែលយើងកំពុងតែឃើញកំពុងតែកើតមាននឹងคล้ายទៅជាវិបត្តិហើយអាចនឹងបន្តជាវិបត្តិរ៉ាំរ៉ៃតែម្ដងពីព្រោះយើងមានភាគី3ទី1គឺសហរដ្ឋអាមេរិកអ៊ីរ៉ង់និងអ៊ីស្រាអែលខ្លួននេះផុតគឺអ៊ីស្រាអែលត្រូវតែបញ្ចប់តើទៅជាមួយនឹងការគំរាមកំហែងរបស់អ៊ីរ៉ង់តាមរយៈការផលិតនុយក្លេអ៊ែរឬក៏បញ្ចប់សារធាតុអុយរ៉ាញ៉ូមដែលមាននៅក្នុងអ៊ីរ៉ង់ទី2នោះគឺត្រូវតែលុបបំបាត់ពួក proxy war ឬក៏ក្រុមភេរវកម្មជាពិសេសគឺនៅប្រទេសលីបង់នឹងតែម្ដងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលមិនព្រមដកលីបង់ចេញអំពីបទជប់បាញ់នោះទេតែទៅជាមួយនឹងការវាយប្រហារខណៈដែលអ៊ីរ៉ង់ឲ្យទាមទារការបញ្ចប់ឬក៏មានការដកទ័ពរបស់អ៊ីស្រាអែលពីលីបង់ផងដែរអញ្ចឹងអ្វីដែលយើងឃើញកាន់តែច្បាស់តែទៅជាមួយនឹងបទជប់បាញ់ដែលកំពុងតែមាននេះវាគ្រាន់តែជាការចរចាឬក៏ពញាពេលនៅក្នុងលក្ខខណ្ឌណាមួយទេដែលនឹងបង្រួនពិភពលោកជាមួយនឹងវិបត្តិធម្មពលដែរឥឡូវយើងចូលទៅដល់ប្រទេសរុស្ស៊ីមុនការវែកញែកបន្តិចប្រទេសរុស្ស៊ីនៅក្នុងពេលបច្ចុប្បន្ននេះតែទៅជាមួយនឹងកម្រិតនៃការកាន់កាប់មាសហ្នឹងបានធ្លាក់ចុះការធ្លាក់ចុះនេះគឺធ្លាក់ចុះ4ខែជាប់គ្នាតែម្ដងពីខែមករាកុម្ភៈមិនិនានិងមេសាហើយនៅក្នុងខែឧសភាហ្នឹងក៏មាននិន្នាការនៃការធ្លាក់ចុះដែរបើគិតត្រឹមពីថ្ងៃទី1ខែឧសភាធនាគារកណ្ដាលរបស់ប្រទេសរុស្ស៊ីកាន់កាប់មាសប្រមាណជា 73.9 លានអោនតែប៉ុណ្ណោះខណៈដែលទុនបំរុងអន្តរជាតិរបស់ខ្លួនថយចុះប្រមាណជា 200,000 អោននៅក្នុងមួយខែថយជាលំដាប់បើយើងគិតជាតោនគឺនៅក្នុងរយៈពេល4ខែធនាគារកណ្ដាលរបស់ប្រទេសរុស្ស៊ីធ្លាក់ចុះឬក៏បាត់បង់មាសរហូតដល់ទៅ 27.9 តោនបើយើងនិយាយតែតួលេខវាគឺ27យើងដកផ្ទុយឲ្យទៅបន្តិចចុះតែទៅជាមួយនឹងការបាត់បង់មាសឬក៏ការធ្លាក់ចុះនៃមាសហ្នឹងគឺត្រូវបានអ្នកវិភាគមួយចំនួនឬក៏អ្នកសេដ្ឋកិច្ចមួយចំនួនគេយល់ឃើញថារុស្ស៊ីខ្វះរូបិយប័ណ្ណអន្តរជាតិអញ្ចឹងការលក់មាសទាមទារយករូបិយប័ណ្ណអន្តរជាតិដែលមានដូចជាលុយយន់ឬក៏រូបិយប័ណ្ណផ្សេងៗដែលប្រើប្រាស់សូម្បីតែដុល្លាររុស្ស៊ីនៅតែការក្នុងការជួញដូរជាមួយនឹងបណ្ដាប្រទេសផ្សេងណាដើម្បីយកទៅប្រើប្រាស់នោះគឺជារឿងចាំបាច់ដែលប្រទេសរុស្ស៊ីកំពុងតែបង្វែរមាសរបស់ខ្លួនទៅជារូបិយប័ណ្ណបរទេសដើម្បីគាំពារលុយរូបលឺរបស់ខ្លួនកុំឲ្យធ្លាក់ឬក៏ស្ថិតនៅក្នុងកម្រិតទាបបន្ថែមទៅទៀតហើយយើងអាចមើលបានប្រទេសរុស្ស៊ីនៅក្នុងឆ្នាំ2022ចាប់តាំងពីរុស្ស៊ីក៏ប្រើប្រតិបត្តិការយោធាលុកលុយអ៊ុយក្រែនតែមិនសិនមិញវាយអ៊ុយក្រែនខ្លាំងជាងគេយើងឃើញថាលុយរបស់លុបលឺរបស់រុស្ស៊ីធ្លាក់ចុះខ្លាំងហើយការជួញដូររបស់រុស្ស៊ីក៏មានបញ្ហាដូចគ្នាដែរតែប៉ុណ្ណាខ្លាយទៅជាបញ្ហាចម្បងដែលរុស្ស៊ីត្រូវការមាសដើម្បីក្នុងការគាំពារការនាំចេញមាសរបស់ប្រទេសរុស្ស៊ីនៅក្នុងពេលបច្ចុប្បន្ននេះបើយើងគិតពីកម្រិតប្រចាំឆ្នាំណាគឺការកើនឡើងរហូតដល់ 350% ឯណោះហើយការនាំចេញមាសជាចម្បងរបស់ប្រទេសរុស្ស៊ីណាភាគច្រើនគឺនាំចេញទៅប្រទេសចិនបើយើងមើលមែនតើគឺជាការដោះដូរទៅលើពាណិជ្ជកម្មនៃការជួញដូរជាងរុស្ស៊ីប្រើមាសក្នុងការជួញដូររុស្ស៊ីប្រើលុយរូបលឺរុស្ស៊ីប្រើលុយយន់ក្នុងការជួញដូររុស្ស៊ីយកមាសទៅទិញលុយយន់របស់ប្រទេសចិនហើយយកលុយយន់ហ្នឹងទៅជួញដូរឬក៏ផ្លាស់ប្ដូរទៅឲ្យអ្នកវិនិយោគឬក៏ពលរដ្ឋរបស់ខ្លួនមួយចំនួនដែលត្រូវការឬក៏ធ្វើការជួញដូរជាមួយនឹងប្រទេសចិនដែលបច្ចុប្បន្ននេះប្រទេសចិនគឺជាដៃគូយ៉ាងសំខាន់នៃដៃគូពាណិជ្ជកម្មរបស់រុស្ស៊ីតែមួយគត់ហើយក៏ជាអ្នកគាំពារប្រទេសរុស្ស៊ីផងដែរតែទិនជាមួយនឹងសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នយើងឃើញសហរដ្ឋអាមេរិកប្របានចេញសារព្រមានក្នុងការដាក់ទណ្ឌកម្មទៅដល់បណ្ដាប្រទេសទាំងឡាយណាដែលទិញប្រេងពីប្រទេសរុស្ស៊ីហើយការទិញប្រេងហ្នឹងសហរដ្ឋអាមេរិករាប់ទុកថាជាការគាំពារនៃសេដ្ឋកិច្ចរបស់រុស្ស៊ីដែលធ្វើឲ្យរុស្ស៊ីនៅតែមានឥទ្ធិពលឬក៏មានអំណាចក្នុងការបន្តសង្គ្រាម
នៅក្នុងប្រទេសអ៊ុយក្រែននេះគឺជារឿងដែលកំពុងតែកើតអញ្ចឹងការលក់មាសរបស់ប្រទេសរុស្ស៊ីមិនមានផលប៉ះពាល់ទៅដល់តម្លៃមាសនោះទេពីព្រោះវាគឺជាការជួញដូរច្រើនជាងដែលប្រើសម្រាប់គាំពៀនៅរូបិយប័ណ្ណរបស់ខ្លួននឹងការជួញដូរពាណិជ្ជកម្មហើយបើយើងក៏លេចមើលទៅការលក់មាសរបស់ប្រទេសរុស្ស៊ីគឺវាបានចាប់ផ្ដើមតាំងពីមានសង្គ្រាមមកម្ល៉េះហើយការលក់ដូរដែលច្រើនជាងគេគឺនៅក្នុងឆ្នាំ2025ក្នុងនោះរុស្ស៊ីក៏ទិញមាសចូលទៅក្នុងធនាគារកណ្ដាលខ្លួនរបស់ខ្លួនវិញដែរនៅក្នុងខែមួយចំនួននេះគឺជារឿងដែលកើតឡើងដែលយើងអាចមើលឃើញអញ្ចឹងតើតើជាមួយនឹងការលក់មាសរបស់ប្រទេសរុស្ស៊ីមិនមានផលប៉ះពាល់ណាមួយដល់តម្លៃមាសនោះទេវាមិនមែនជាការលក់មាសយ៉ាងគំហុកពីបណ្ដាធនាគារកណ្ដាលប្រទេសផ្សេងៗសង្ឃឹមថាព័ត៌មានទាំងអស់នេះអាចនឹងមានតម្លៃសម្រាប់បងប្អូននៅក្នុងថ្ងៃនេះកុំភ្លេចស្វែងរកព័ត៌មានបន្ថែមទៀតផងដើម្បីផ្ទៀងផ្ទាត់ពីព័ត៌មានដែលបងប្អូនទទួលបានសូមអរគុណសូមជម្រាប